ុស្សវាជាព្រមសិនរបស់លោកសាសនាមកក្រពុសយ៉ាងគុណខ្មែរកាត់បន្ទាយចេញនៃសវត្ថិកិលាបកផងនេះពលខែបានគុំរៀបគុំនេះឈ្មោះថាឯណាត់អាយុ22ឆ្នាំគុំថា63ទៅ52គីឡូក្រាមដូចនេះសុខភាពនៅគុំជុំនេះគុំគ្រីវងសុខគ្រីវងខេត្តចាត់ដែរលោកបាន56ដុល្លារជា30ដុល្លារបន្តសមាជិកទទួលបានតែគូសម្រាប់60ដុល្លារបាទគុណចុះថ្លៃជាមួយនឹងអ្នកអាធរគុណបណ្ណាអ្នកអាធរគុណបណ្ណាដែលមានពេលបញ្ចុះទៅទឹកទីទួលជួយតែថ្លៃទទួលមានទទួលជាទឹកសឺរបស់លោកឯកគមកពីសមាគមការអន្តរជាតិកម្មរយៈអ្នកវិទ្យាក្នុងការប្រកួតនេះគឺលោកបាន់សម្រាប់សុខភាពអូនទស្សនាដល់វិទ្យាThank you.
ស្លាប់ក្នុងទឹកទី2